បាទឥឡូវយើងចាប់ដើមពីសំមួយទៀតតែមុននឹងយើងចាប់ដើមពីសំខ្ញុំចង់សួរលោកគ្រូថាលោកគ្រូដែលកលាស់កទេលហ៎កទេលយើងដែលកទេលយើងគេងកទេលយើងអីគាត់តែកលាស់ខ្ញុំដែររលាស់ដែរហើយនៅពេលដែលលោកគ្រូរលាស់លោកគ្រូឃើញវាយ៉ាងម៉េចដែរខ្ញុំឃើញវាចង់ណាពវិញកាញ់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 រៀងជាអីដែររៀងដូចជារលករៀងដូចជារលកបាទអញ្ចឹងដូចជារដូចនេះរលករលកបងបាទមកតាមខ្ញុំគិតរលកហើយវាកាញ់កាញ់កាញ់វាដាលទៅមុខអោទៅអញ្ចឹងបាទថ្ងៃនេះគឺយើងពិសោធន៍មួយទៀតដែលតកតងជាមួយនឹងប្រភេទនៃរលកហ្នឹងអូរលកមានប្រភេទទេបងបាទរលកគឺមានប្រភេទរបស់វាមានមួយម៉ាន់ទេបងនិយាយលោកគ្រូនឹងឃើញថារលកមានមួយប្រភេទហើយអូបាទបាទដំបូងគឺយើងមានសម្ភារៈនេះគឺយើងមានដបមួយយើងចោះគូតវាចោះគូតវាលោកដបនេះតាមពិតយើងចោះគូតវារួចទៅហើយអូចោះចោះគូតហើយកាត់គូតវាយើងកាត់គូតវាគឺកាត់គូតវាហើយកាត់គូតហ្នឹងដើម្បីធ្វើអឺកាត់គូតហ្នឹងគឺដើម្បីយើងយកប៉ោងប៉ោងយីមកគឺពាក់វានៅខាងគូតនេះឯងពាក់តែម្ដងបាទគឺយើងស្រោបវាបាត់នេះគឺសម្រាប់ស្រោបវាបាត់នេះស្រោបបាទយើងស្រោបទុកធ្វើយើងស្រោបគឺដើម្បីយើងបង្ហាញពីប្រភេទនៃរលកអូហើយប្រភេទនៃរលកបាទយើងបានប៉ុណ្នេះហើយខ្ញុំចង់ឲ្យលោកគ្រូសាកល្បងតែម្ដងគឺលោកគ្រូគូជគូមកបាទពលុតទៀននេះបាទពលុតទៀនហ្នឹងបាទពលុតទៀនគឺយើងមានពីរប្រភេទបាទគឺមានពីរប្រភេទនេះយើងដំបូងគឺលោកគ្រូដុតទៀនសិនមកបន្តមកទៀតលោកគ្រូយកដៃលោកគ្រូគឺសកត់ទេបាទកត់ហ៎បាទសកត់ហ្នឹងហើយលោកគ្រូយកមាត់បបនេះដាក់នៅក្បែរទៀននេះបាទហ្នឹងដាក់នៅក្បែរទៀននេះដាក់ឲ្យគៀកមែនតើអត់គាត់ដកដៃវិញមកលោកគ្រូសង្កេតមើលតាមានអ្វីកើតឡើងបាទលោកគ្រូឃើញណាខ្ញុំឃើញទៀនដូចស្រូបមកចូលបាទស្រូបចូលមកទៀនស្រូបពុបស្រូបមកបាទយើងឃើញថាទៀនគឺស្រូបមកមិនអញ្ចឹងឯងបាទហ្នឹងហើយទៀនស្រូបបាទហើយលោកគ្រូសុំពិសោធន៍មួយទៀតចាំខ្ញុំបញ្ជាក់លោកគ្រូអញ្ចឹងខ្ញុំបញ្ជាក់ប្រាប់លោកគ្រូណាសោបមួយទៀតលោកគ្រូដាក់មាត់បបអីអញ្ចឹងហើយលោកគ្រូទាញវាឆ្ងាយបន្តិចពីមាត់ទៀនមកហើយលោកគ្រូទាញនេះយកចង្អុលដៃរបស់លោកគ្រូទាញចាំហើយលោកគ្រូលែងវាទៅវិញលែងតែម្ដងបាទលែងបាទគ្រូដាក់ឲ្យចំមកហើយលោកគ្រូទាញវាឆ្ងាយបាទបាត់ថយវាឆ្ងាយបាទឲ្យឆ្ងាយទៅនឹងទៀតបាទលោកគ្រូសាក់មើលបាទលោកគ្រូឃើញទាញនេះយ៉ាងម៉េចដែរទាញទៅមានចលនាញុំហ្នឹងបាទញុំហ្នឹងបាទលោកគ្រូសាក់មើលសាទៀតបាទអូមកលោកឃើញអលូតបាទលោកគ្រូសាក់ម្ដងទៀតអូមកសាណាអឺនេះគឺជាប្រភេទនៃរលករបស់យើងដែរបាទបាទលោកគ្រូសាក់មួយសាទៀតបាទអញ្ចឹងក្រោយពីលោកគ្រូពិសោធន៍ពីហ្នឹងលោកគ្រូដឹងថាទៀនរបស់យើងនៅពេលដែលយើងចាប់ទៀនមកឃើញវាស៊ូមចូលមកមាត់បងហើយនៅពេលដែលយើងចាប់អានេះទៀនមកហើយយើងលែងទៅវិញយើងឃើញថាវារលត់គឺដោយសារតែខ្យល់គឺដោយសារតែខ្យល់អញ្ចឹងហើយបាទអញ្ចឹងលោកគ្រូគិតថានៅពេលដែលយើងចាប់ទៀនវាហើយយើងលែងវាទៅវិញឃើញតែខ្យល់របស់យើងនឹងវាយ៉ាងម៉េចដែរលោកគ្រូបាញ់ចេញទៅអញ្ចឹងវាបាញ់ចេញទៅគឺប៉ះជាមួយនឹងទៀនគឺធ្វើទៀនរលត់តែម្ដងបាទបាទអញ្ចឹងអានេះគឺជារលកមួយដែលខិតក្នុងប្រភេទនៃរលករបស់យើងដែរគឺរលកទៅតឹងនៅពេលដែលលោកគ្រូចាប់ទៀនគូដបចាប់ទៀនប៉ោងប៉ោងនេះបលែងវាទៅវិញយើងឃើញថាគឺម៉ូលេគុលខ្យល់នៅក្នុងនេះនៅពេលយើងចាប់ទៀនវាមកយើងធ្វើលែងវាទៅវិញគឺតង្កិចរវាងម៉ូលេគុលខ្យល់
ទង្គិចរវាងម៉ូលេគុលខ្យល់បន្តបន្តគ្នាគឺបញ្ជូនមកប៉ះជាមួយទៀនទៀនគឺធ្វើឲ្យទៀនរលត់តែម្ដងហើយអាមួយទៀតនៅពេលដែលលោកគ្រូដាក់ដៃបែបនេះដាក់ដៃបែបនេះហើយនៅពេលលោកគ្រូដកមកវិញគឺវាស្រោបម៉ូលេគុលខ្យល់គឺវាស្រោបតាមគ្នាមកអញ្ចឹងស្រោបតតគ្នាគឺធ្វើឲ្យទៀនរបស់យើងបឺតមកចូលក្នុងមាត់ដបដែរបាទដើម្បីបញ្ជាក់ឲ្យកាន់តែច្បាស់អំពីរលកបណ្ដោយយើងមានឧបករណ៍មួយទៀតដើម្បីបង្ហាញថាតើរលកបណ្ដោយវាយ៉ាងម៉េចវាដាលយ៉ាងម៉េចបាទវាដាលយ៉ាងម៉េចបាទអញ្ចឹងនេះគឺជារសើមួយរសើនេះគឺយើងអាចបញ្ជាក់ពីរលកបណ្ដោយក៏បានរលកទៅតឹងក៏បានដែរអីលោកគ្រូដូចជាដឹងមុនខ្ញុំទៀតបាទប្រាប់ខ្ញុំមុនហើយអូអញ្ចឹងបាទហើយគឺយើងចង់បញ្ជាក់ពីរលកបណ្ដោយអញ្ចឹងលោកគ្រូទាញមកចំហៀងដាក់មកគេនេះមកដាក់នៅលើតុតែម្ដងបាទនេះហើយយើងដាក់បែបនេះនៅពេលនោះគឺយើងយកដៃរបស់យើងច្បិចត្រង់នេះអូបាទច្បិចប៉ុណ្ណេះចាំមើលលោកគ្រូសង្កេតទៅមើលចលនារបស់រលកអូអូឃើញណាវាទៅបាទវាទៅមកទៅមកបាទបាទចាប់ពេលហ្នឹងគេហៅរលកអីបាទអាពេលទៅមកឲ្យមិនលោកនេះចាំមើលខ្ញុំលែងខ្ញុំចាប់ស្ពីររបស់រសើរនេះឲ្យជាប់គ្នាហើយខ្ញុំលែងវាវិញហើយលោកគ្រូឃើញណាគឺវាបញ្ជូនទៅហើយវាបញ្ជូនមកវិញបានគ្រូបាទបាទការដែលវាបញ្ជូនទៅហើយវាបញ្ជូនមកវិញហ្នឹងក៏គេអាចបញ្ជាក់ប្រាប់ថាហ្នឹងគឺជារលកបណ្ដោយដែរហ្នឹងគឺរលកបណ្ដោយដែរបាទបាទកាលណាទិសនៃដំណើររបស់រលកស្របគ្នាជាមួយនឹងទិសដំណើររបស់ម៉ូលេគុលបាទគឺវាស្របគ្នាហ្នឹងគឺគេអាចបញ្ជាក់ថាហ្នឹងគឺជារលកបណ្ដោយរលកបណ្ដោយបាទបាទហើយយើងមានប្រភេទរលកមួយទៀតក៏ប៉ុន្តែមុននឹងខ្ញុំប្រាប់ថាលោកគ្រូថានេះយ៉ាងម៉េចខ្ញុំចង់ឲ្យលោកគ្រូពិសោធន៍ជាមួយខ្ញុំសិនពិសោធន៍បាទពិសោធន៍សោះយ៉ាងម៉េចបាទលោកគ្រូប្រាប់ខ្ញុំកាលពីដើមថាលោកគ្រូធ្លាប់មូកតេលធ្លាប់រលកកតេលបាទរលកកតេលអញ្ចឹងលោកគ្រូរលកកតេលរលកយ៉ាងម៉េចដែរអញ្ចឹងបាទពីក្រោមឡើងមកលើបាទបាទឥឡូវលោកគ្រូរលកអានេះជាមួយខ្ញុំបាទជាមួយលោកគ្រូបាទរលកជាមួយខ្ញុំតែម្ដងអញ្ចឹងគឺលោកគ្រូក៏រលកខ្ញុំក៏រលកដែរប៉ុន្តែរលកតិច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 បាទយើងចាប់ដើមបាទលោកគ្រូឃើញយ៉ាងម៉េចដែរគឺមានឡើងលើចុះក្រោមឡើងលើបាទឡើងលើចុះក្រោមឡើងលើចុះក្រោមបាទអញ្ចឹងលោកគ្រូកាន់តែស្ងៀមខ្ញុំនៅរលាស់ម្នាក់ឯងបាទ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 អញ្ចឹងលោកគ្រូឃើញមើលឃើញវាឡើងលើចុះក្រោមបាទអញ្ចឹងលោកគ្រូសង្កេតដៃរបស់ខ្ញុំមុននឹងយើងឲ្យរសនេះមានដំយោលអញ្ចឹងលោកគ្រូឃើញដៃរបស់ខ្ញុំយ៉ាងម៉េចគឺឡើងលើឡើងលើចុះក្រោមហ្នឹងហើយឡើងលើចុះក្រោមឡើងលើចុះក្រោមប្រសររបស់យើងនេះគឺវាធ្វើចលនាលំយោលបាទអញ្ចឹងអានេះក៏ដូចជាចលនានេះក៏ដូចជាចលនារបស់កន្ទេលរបស់លោកគ្រូដែរគឺលោកគ្រូរលាស់វាឡើងលើចុះក្រោមអានេះក៏យើងរលាស់ឡើងលើចុះក្រោមដែរអញ្ចឹងការដែលខ្ញុំរលាស់ឡើងលើចុះក្រោមនេះយើងបង្កើតបានជាលំយោលនេះគឺហៅប្រភេទរលកមួយនេះគេហៅថាជារលកតតឹងរលកតតឹងជួយលោកគ្រូរលកតតឹងនឹងលំដាយខុសគ្នាមិនទេបាទរលកតតឹងនឹងរលកបណ្ដោយខុសគ្នាត្រង់ថារលកបណ្ដោយគឺទិសដំណាលនៃរលកស្របគ្នាជាមួយនឹងទិសដំណាលនៃរំជួយរបស់ PLN អូរីឯស្របគ្នាដល់បាទស្របគ្នារីឯរលកតតឹងវិញគឺទិសដំណាលនៃរលកកែងគ្នាជាមួយនឹងទិសរំជួយនៃ PLN កែងជាមួយនឹងទិសរំជួយកែងជាមួយនឹងទិសរំជួយនៃ PLN មានថានៅពេលដែលលោកគ្រូរលាស់រមួតជាមួយខ្ញុំដំណើរនៃរលកគឺវាដាល់តែអញ្ចឹងគឺវាដាល់ទៅរលោកគ្រូក៏ប៉ុន្តែភីលអត់ដែលរំជួយគឺវារំជួយឡើងលើចុះក្រោមវាបានធ្វើចុះណាទេគឺឡើងលើចុះក្រោមវាយើងធ្វើអញ្ចឹងបាទបាទអញ្ចឹងប្រភេទរលកគឺវាមានពីរគឺរលកតឹងនិងរលកបណ្ដោយបាទ